សូមអនុញ្ញាតគោរពនិងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែរនិយមតាមដានស្ដាប់នៅព័ត៌មានតាមមណ្ដាយសង្គម YouTube បងប្អូនគ្នាដោយសារ COVID-19 មង្គលការតូតាស ਾਲ ចរន្តតុខណៈមណ្ដាយយកមហោបទាំងអស់ធ្វើរឿងនេះគួរឲ្យសរសើរភ្នំពេញជាការពិតណាស់ប្រិយមិត្តប្រកាសជាបានដឹងរួចមកហើយអំពីពិធីមង្គលការ របស់តារាសម្ដែងស្រីមាក់សែនសុនីតាហើយតូតាដែលប្រារព្ធធ្វើឡើងយ៉ាងអធិកធមនៅឯសនថាគារលំដាប់កាយ5កាលពីថ្ងៃទី16ខែមិនិលកន្លងទៅជាមួយគ្នានេះដែរនាងបានអញ្ជើញភ្ញៀវចូលរួមយ៉ាងច្រើនរហូតដល់ចំនួន100តុឯនោះដែលក្នុងនោះមានទាំងមិត្តមិត្តអ្នកក្នុងវិងសិល្បៈជាច្រើនផងដែរតែយ៉ាងណាមិញក៏លេចលឺដំណឹងល្ហៀងល្ហៀងផងដែរថាក្នុងកម្មវិធីថ្ងៃនេះផ្ទាល់បានបាត់វត្តមានភ្ញៀវចំនួន20តុឯនោះ ជាហេតុធ្វើមកហូបអាហារសម្រាប់តទៅភ្ញៀវនៅសល់ច្រើនស្របពេលដែល Covid-19 កំពុងផ្ទុះមង្គលការខ្លះត្រូវបានរំសាយឬលើកថ្ងៃជាក់ស្ដែងបន្ទាប់ពីពិធីបានចប់រួចរាល់ហើយម្ដាយរបស់តតារូបនេះមិនអោយខ្ជិះខ្ជែងមកហូបដែលនៅសល់នោះទេដោយការពីរពេលយកថ្ងៃទី16ខែមិនិនានេះបើយោងតាមកំណែហ្វេសប៊ុកឈ្មោះ Olyang បានបង្ហោះនៅរូបភាព វីដេអូមួយចំនួនបង្ហាញពីការយកមកហូបអាហារចិញ្ចើមដាក់ក្នុងឡានចុះចែកជូនអ្នករត់កង់3ក៏ដូចជាអ្នកនៅតាមផ្លូវមួយចំនួនទាំងយប់ទាំងទឹកមុខជ្រះថ្លាខ្លាំងផងដែរហើយតាមរយៈរូបភាពវីដេអូទាំងនេះមានការកោតសរសើរអំពីទឹកចិត្តម្ដាយរបស់តូតាពីរអ្នកនិយមលេងបណ្ដាញសង្គមចិញ្ចើមដែលមានទឹកចិត្តល្អយ៉ាងដូចនេះ ចាស់នេះគឺជាអត្ថបទព័ត៌មានមួយដែលទាក់ទងទៅនឹងដោយសារ Covid-19 មង្គលការតូតាសอลច្រានតក់គណៈម្ដាយយកមកហោបទាំងអស់ធ្វើរឿងនេះគួរឲ្យសសើចចាស់ញៀងខ្ញុំសូមបញ្ចប់នូវព័ត៌មានត្រឹមតែប៉ុនេះហើយជេចង់ក្រៃក៏សូមអគុណដល់ពុកមាយបងប្អូននិងព្រមិត្តទាំងអស់ដែលតែតាមដានស្ដាប់នូវព័ត៌មាននិងវីដេអូរបស់នឹងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នឹងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះញៀងសូមអរគុណសូមគ្របលា